បាទនេះសកម្មភាពក្រុមការងារកាត់តរេនបាទនេះយើងកាត់អាដើម700ផ្លែបាទឥឡូវបានប្រមូលផលហើយបាទឥឡូវចាប់ដើមបានខ្លះបាទកាត់បានប៉ុន្មានផ្លែអូនបានប៉ុន្មានផ្លែ 100 100ជាងហ៎បាទនេះយើងកាត់ម្ដងបាន100ជាងផ្លែវាហ្នឹងចាប់ដើមបានកាត់ហើយនោះនោះមកកឆេអីនេះមកកឆេបាទនេះអាទុំបាទអញ្ចឹងវាមានទុំ បាទវាមានទុំហើយនឹងទុំជ្រុះខ្លះយើងចាប់ដើមកាត់បាទនេះភួងមនីបាទនេះពូជភួងមនីដើមនេះ700ផ្លែបាទឥឡូវចាប់ដើមប្រមូលផលហើយបាទបានដាក់ឲ្យភ្ញៀវខ្លះហើយបាទនេះទៅពេញ200គីឡូបាទថ្ងៃនេះបាទទៅពេញ200គីឡូនឹងដើម700ផ្លែបាទ ចឹងថ្ងៃទី14នេះមានទុំច្រើនបាទមានមនថងរី6ភួងមនីមូសាំងឃីងបាទមូសាំងឃីងបានខ្លះនេះបាទចឹងថ្ងៃថ្ងៃហ្នឹងមានច្រើនបាទថ្ងៃទី14ហ្នឹងមានច្រើនចឹងអាចបងប្អូនមកលេងបានបាទថ្ងៃហ្នឹងថ្ងៃសៅរ៍បាទថ្ងៃសៅរ៍បាទសៅរ៍អាទិត្យហ្នឹងគឺសបោហើយបាទនេះ ចឹងមាន3 4ពូជបាទដែលយើងប្រមូលផលហ្នឹងបាទបងបងចង់បានរសជាតិភួងមនីមូសាំងធីងរី6មនថងបាទអាចចូលចការលោកតាជុតកាងយើងចាប់ដើមប្រមូលផលអឺតរៀន4 5ពូជហើយបាទមានមនថងហ្នឹងខ្លះខ្លះហើយនឹងភួងមនីសបោរី6ក៏សបោបាទហើយនឹងតរៀនដូនតាមូសាំងធីងបាទហ្នឹងក៏មានច្រើនហើយនឹងមង្គុតបាទមង្គុតក៏មានដែរនេះបាទចាប់ដើមហើយបងបងអាចកំងបានមង្គុតបានហើយបាទនេះនេះគឺកន្លែងលក់ហើយបាទយើងភ្ញៀវគាត់ចូលមកលេងដែរ